កោះ ដល់ពេលយើងហើយយើងចង់គាត់ឡើងហើយនឹងបាច់ក្បែរនោះនិយាយធ្វើស្រែបានហើយ ខៅខៅខៅដាក់កោ អាតបមកខាងនេះអាតប ដីដីកូនចៅទៅ ខាងខាងតិចតិចទៅណាអឺដាក់ឲ្យចូលសិនដល់ចូលចូលសិនมันយើងមានកម្លាំងកោះឡើង លៀង ចាក់លៀងចាក់ កោះទាំង តាម កោះ ជ្រែ ឡើងលើ ចាក់ពីលើមក អូចុងលៀងអត់នេះទេតាចុងលៀងអត់សពទេយកទៅមកលៀងនេះដាក់មកនេះលៀងដាក់មកនេះបើចុងមិនងាយ នេះយកទៅ តែយ៉ាងដុំនឹងចេញមកកោះចេញមិន លៀងមកដាក់នេះអត់ចាំដាក់ច្រែងចាំលៀង មក សាថ្មី មក ទៀត អីទេយកទៅ នឹង នេះណាយកទៅ អឺ ចេញយ៉ាងនឹងកោទៅ យកមកឈើសើ នេះយ៉ាងនឹងកោ គោះ ណាកោះកោះបដៅអើបាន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 បើលើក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 ទៅខាងណា នេះ យកយក យកថៃចេញណា នេះយ៉ាងយ៉ាងដុំ ហើបហើប នេះដុំយកចេញនេះនេះនេះ អត់យកទៅវត្តមែន នេះ ហើយវត្តនៅវត្តនៅមុខនេះហ្នឹងទៅ ទៅគេរោង នៅរោងបង ធ្វើពិធីបូជាធ្វើជាធ្វើយើងបូជា ត្រូវវាយចាំហើយចាំខាងម្នាក់ អឺនេះលើកឡើងហើយអូទីជើងមកទីជើងមកបងរុញទីជើងមកហ្នឹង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  ទៅទៅទៅមកជើងដល់ រុញទីជើងមកណា តបគាត់ទៅបូជានៅវត្តណា អើយអស់ហើយ ឡើងផុតហើយ រួចទេប៉ុណ្ណឹងចោះប៉ុណ្ណឹងចោះ មកបាយ ជាប់ហើយញោមជាប់ហើយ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  ជាប់ហើយអ៊ំជាប់ ចូលតាមមកទេ ហើយ អៀង មកទេ ញោមមិនបាច់ញោមមកខាងបងមកញោមមកខាងបងចុះ ក្តារទៀត បើកបើកដើមឈើ ក្តារទៀតក្តារដៃគោស្អីគោក្តារហ្នឹង ដើមសដេកគោ ឡើយចូលមកជំនាញ ចាក់ចាក់បាត់ធ្វើ កោះមុនដែរកូនចៅ កូននឹងកោះទៅនៅមិនជំនាញទៀតអើយ ហើយកូនចៅអីហុយ ចូលហើយណា មែនតែនបដ ாய் ធ្វើនោះសំធ្វើធ្វើនេះនេះដល់មកជាប់នៅយកនៅមកគាត់នៅវត្តកាច់មានហ្នឹងទេគុំមកម្ដុំគោដាំដុំ នេះចង់អងតង់តង់តង់ក្តារតង់អីទៅហ្មងថ្ងៃប្រហែលឆ្នាំ 10 13ឯង13ឯងតាំងពី2012 អេ ឆ្នាំ សួរលូ 2015 លូ 10 លូ កូត 10គួត គួរហើយ15ឥឡូវយើង25 10ឆ្នាំគួត 10ឆ្នាំ10មិន10ទៅមិន10ឆ្នាំទៅយកគួត មិន10 មិន10ឆ្នាំថ្មីហ្នឹងត្រូវហើយក្នុងព្រមសា ជួយ ទៅទេ ចាមិន10ហើយ 11 ចាមិន11ឆ្នាំហើយ តែលុយអស់ហើយ បងកូនខ្ញុំ3ខែចង់យើងក្លិន គោះដែរជីងទៅ7ឆ្នាំនេះ សោផ្ទះនេះណាតោ នៅ សោផ្ទះ